ខ្ញុំហាត់ទីមកស្គាល់ទីបាទពីមេហ្នឹងឯងបាទទៅ2ថ្ងៃទៀតបាទបាទមកណាខ្ញុំទៅ2ថ្ងៃទៀតជួយជន់ជួយជន់ទៅពីទេប្រាប់ពុំដែរជួយដល់ពុំចាំអឺជួយដល់ពុំចាំ
tí. Bên này trên này trong này đây đó.